រឿងមិត្តបន្ទប់ទោះនៃការមិនដឹងគុណមានសេចក្តីដំណើរថាក្នុងសាសនការនៃព្រះសម្មាសម្ពុទ្ធមានទ្រង់ព្រះនាមកស្សបៈមានសេដ្ឋីបុត្រម្នាក់ឈ្មោះមិត្តបន្ទប់សម្បត្តិមានទ្រព្យ800កោដក្នុងក្រុងភារាណសីជាបុគ្គលទ្រុសិលមេដានិងបិតាជាសោតាបណ្ឌបុគ្គលលុះចំណាយជាខាងក្រោយមកបិតារបស់មិត្តបន្ទប់ធ្វើមរណកាលបុរសឈ្មោះមិត្តបន្ទប់និយាយនឹងមេដាថាបពិតលោកម៉ែខ្ញុំនឹងធ្វើនៅចំនួនដោយសំពៃមេដានិយាយថាណែកូនអ្នកជីកូនតូចមួយទ្រព្យក្នុងផ្ទះនេះមានច្រើនណាស់សមុទ្រមានទូកនិងសំពៅច្រើនណាស់ញាក់គុំទៅឡើយបុរសឈ្មោះមិត្តបន្ទប់និយាយថាខ្ញុំទៅឥឡូវនេះម៉ែមិនអាចខ្វះខ្ញុំទេទុកណាជាម្ដាយចាប់ដៃរបស់បុរសឈ្មោះមិត្តបន្ទប់ក៏រលាស់ដៃប្រហារម្ដាយឲ្យដួលហើយលោតកន្លងម្ដាយស្ទុះទៅកាន់សមុទ្រដោយសំពៅលូបដល់ថ្ងៃជាគម្រប់7ក៏នឹងផ្ដល់ឥតគម្រើកព្រោះអាស្រ័យនៅបុរសឈ្មោះមិត្តបន្ទប់កៈជាអ្នកធ្វើអំពើអាក្រក់ពួកអ្នកសំពៅកំពុងចែកស្លាកដោយគិតថាក្នុងសំពៅនេះមុខជានឹងមនុស្សកាលកណីលុះមនុស្សទាំងអស់គ្នាដែលនៅក្នុងសំពៅនោះចាប់ស្លាកជាគម្រប់8ដងស្លាកនោះទៅត្រូវដល់បុរសឈ្មោះមិត្តបន្ទប់កៈនោះឯងក្នុងកាលនោះមនុស្សទាំងឡាយធ្វើនៅក្បួនចាប់បុរសឈ្មោះមិត្តបន្ទប់កៈបោះចោលទៅលើខ្នងសមុទ្របុរសឈ្មោះមិត្តបន្ទប់អណ្ដែកទៅតាមក្បួនដល់កោះមួយឃើញនគរមួយមានមុខទ្វារ9ក្នុងកោះនោះបានឮថាកោះនោះជាឧសិទ្ធដាក់នរកជាកន្លែងសម្រាប់នៅរបស់សត្វនរកច្រើនឃ្លាចំណែកខាងនគរនោះហាក់ដូចជានគរដែលគេសម្រាប់តាក់តែងដោយគ្រឿងអលង្ការសពយ៉ាងប្រកបដោយកម្លាំងកម្មគឺមូលកម្មកិរិយាប្រហារម្ដាយដែលបុរសឈ្មោះមិត្តបន្ទប់កៈមិត្តបន្ទប់ជ្រុលទៅគិតថាអញនឹងបានជាស្ដេចក្នុងនគរនេះហើយឃើញសត្វមួយរូបដែលកងចាក់ដ៏មុតវិលនៅលើក្បាលកំពុងសឹកសួលខណៈនោះកងចាក់ដ៏មុតលើក្បាលសត្វនរកចំណងប្រកបដោយអង្គ5នៅដើមទ្រូងប្រកបដូចជាផ្កាឈូកប្រកបដូចជាគ្រឿងសម្រាប់បិទនៅទ្រូងឈាមដែលហូរចេញអំពីសរីរៈប្រកបដូចជាគេលាបស្រឡាប់ដោយក្លឹមច័ន្ទសំឡេងជាទីយំខ្សឹបខ្សួលដូចជាចម្រៀងមួយយ៉ាងឯកាត់ឡើងដល់បរោះឈ្មោះមិត្តបន្ទប់កៈហើយក៏ចូលទៅរកសត្វនរកនិយាយថាម្នាបរៈដ៏ចម្រើនផ្កាឈូកនេះអ្នកឯងពាកយូរណាស់ហើយចូលឲ្យដល់ខ្ញុំសត្វនរកខប់ថាម្នាសម្លាញ់នេះមិនមែនផ្កាឈូកទេនេះជាកងចាក់ទេបុរសនិយាយថាអ្នកឯងពោយ៉ាងនេះមិនចង់ឲ្យខ្ញុំសោះសត្វនរកគិតថាកម្មរបស់អញអស់ហើយបុរសនេះសម្លាប់នៅមេដាដូចជាអញដែរបានជាមកធ្វើយ៉ាងនេះបើដូច្នេះអញនឹងឲ្យកងចាក់នេះដល់បុរសនោះចុះហើយហៅមកថាណែអ្នកដ៏ចម្រើនអ្នកចូលទទួលយកផ្កាឈូកនេះទើបបោះកងចាក់នោះទៅលើក្បាលបុរសនោះកងចាក់នោះវិលហាក់ដូចជាកិននៅអំបែងក្បាលបុរសនោះក្នុងខណៈនោះមិត្តបន្ទប់បុរសដឹងថាវត្ថុនេះជាកងចាក់ដ៏មុតដល់នៅសេចក្តីវេទនាស្រែកទ្រហោយំថាអ្នកចូលយកកងចាក់ដ៏មុតរបស់អ្នកវិញទៅចំណែកខាងសត្វនរករត់បាត់ក្នុងពេលនោះទៅមិត្តបន្ទប់សោយនៅសេចក្តីទុក្ខក្នុងឧសដនរកនោះអស់កាលដ៏យូរដោយវិបាកជាគ្រឿងហូរមកមិនដាច់នៃអកុសលកម្មគឺកិរិយាសម្លាប់មេដាការបផលនោះអស់ហើយក៏ចោលកងចាក់ទៅតាមយថាកម្មយ៉ាងនឹងឯង